អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតារា TikTok សុខាសុខាធ្វើឲ្យម៉ាដូណាខកចិត្តខ្លាំងនីយលេងចេញតាំងពីថ្ងៃដំបូងថតរឿងជាមួយគ្នាជារឿងមួយនិក្ស្មានមណ្ឌលដែលតារា TikTok សុខាបានធ្វើឲ្យលោកម៉ាដូណាខកចិត្តយ៉ាងខ្លាំងដល់ថ្នាក់នីយលេងចេញតាំងពីថ្ងៃចាប់ផ្ដើមថតរឿងជាមួយគ្នាលើកដំបូងឲ្យផលិតផល Yuvel រជ្ជនីមុខសេះម៉ាដូណាថាខ្លួនមិនចង់ថតរឿងជាមួយសុខាតាំងពីថ្ងៃប៉ះគ្នាដំបងមកម្ល៉េះព្រោះមិនចង់ឲ្យមហាជនមួយចំនួនរិះគន់ថាលោកតុងកាលីបតារា TikTok រូបនេះចង់ល្បីណាមួយនាងគឺជាមនុស្សម្នាក់ដែលមិនគ្រប់លក្ខណៈពិបាកធ្វើការជាមួយគ្នាណាស់អំឡុងពេលថតរត់តើនិយាយទូរស័ព្ទលេង TikTok បញ្ជាលោកឲ្យធ្វើនេះធ្វើនោះជាដើម អវ័យដែលតារាកំ pl ែងម៉ាដូណាហួចិត្តខ្លាំងបំផុតនោះសុខាបញ្ជាឲ្យលោកដើរកាន់ស្បៃជើងនិងស្ពាយកាតាបរបស់នាងដោយមិនខ្វល់ពីអវ័យទាំងអស់ធ្វើមិនឲ្យតែនាងសបាយចិត្តមានពេលខ្លះប្រើពាកសំដីគំរូគំរើយដាក់រាជជនីមុខសេះរូបនេះក៏មានដល់ឋានៈធ្វើឲ្យលោកទ្រាំមិនចង់បានម្ដងម្ដងតែដោយសារជាប់កងត្រាទទួលថត់ហើយ លោកមានតែត្រមថតឲ្យចាប់ចង្ចាប់ដើមទៅតែគ្មានលើក្រោយទីទេដែលលោកថតរឿងឈ្មោះសុខាម្ដងនេះគឺខ្លួនឆ្អែតគ្រប់គ្រាន់ហើយចា៎នេះគឺជារឿងរ៉ាវមួយចំនួនដែលធ្វើឲ្យលោកម៉ាដូណាខកចិត្តជាខ្លាំងចំពោះតារាទីតុកសុខាសុខាហើយលោកក៏បាននិយាយផងដែរថាគ្មានលើក្រោយទេដែលរួមការងារជាមួយសុខាទីនោះព្រោះសុខាពិតជាធ្វើឲ្យលោក អស់ចិត្តក៏ដូចជាឆ្អែតគ្រប់គ្រាន់ហើយដោយសារតែអំឡងបេតថនគឺគេចង់ធ្វើໄວធ្វើតាមចិនរត់ទៅនិយាយទូរាសាពឬលេង TikTok បន្តើកាលគ្មានខ្វល់ខ្វាយពីអារម្មណ៍អ្នកដែលរួមការងារជាមួយនាងសោះហើយចំណែកឯលោកអឹមជីវាវិញក៏ត្រូវជួបពេទ្យដោយសារតែសុខាផងដែរធ្វើឲ្យលោកខ្យល់ច្រាំចាតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរសូមជុលបញ្ចេញមតិម្នាក់មួយ ចា៎ហើយតេតុងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែផ្លែជាបន្តទៀតសូមអរគុណសូមគោរពលា